បាទសួស្តីអ្នកនរគ្នាជួបគ្នាជាថ្មីម្ដងទៀតថ្ងៃនេះថ្ងៃអាទិត្យខ្ញុំជឿជាក់ថាបងប្អូននៅស្រុកខ្មែរច្បាស់ជាមិនទាន់ដេកទេហើយអ្នកនៅកូរ៉េកំពុងតែចិត្តដេកហើយបាទហើយថ្ងៃនេះខ្ញុំចែកលេខ2ខ្ញុំចែកលេខ2កន្លឹះក្នុងការលេង Facebook ហើយរកលុយបានមួយខែពី1000ទៅ3000បងប្អូនដែលកំពុងតែមើលមកឃើញប្តីឬក៏ប្រពន្ធកំពុងតែលេង Facebook ហើយដាក់កាសត្រចៀកស្ដាប់មិនឈប់មានន័យថាគាត់កំពុងតែរកវិធីរកចំណូលជួយឲ្យអ្នកនរគ្នាដោះបំណុលបង្កើនចំណូលក្នុងគ្រួសារហើយរកលុយបង់ថ្លៃសាលាឲ្យកូនសាលាល្អល្អបាទសួស្តីសំណាងសំណាងមុនគេមកថ្ងៃហ្នឹងទៀតសម្រាប់ដាក់ខ្ញុំ first C first ហ្វែនដូច្នេះបងប្អូនពេលឃើញប្តីឬក៏ប្រពន្ធឬក៏កូនធំកំពុងតែដាក់កាសត្រចៀកហើយមើលFacebook វីដេអូរបស់ខ្ញុំមានន័យថាពួកគាត់កំពុងតែរកកន្លឹះមួយដើម្បីរកចំណូលបន្ថែមមកខ្ទង់ទៀតបងប្អូនធ្លាប់ឮគេថានេះថាលេង Facebook បានលុយបាទបងប្អូនក៏លេង Facebook ហើយបងប្អូនអាចរកចំណូលបន្ថែមមកខ្ទង់ទៀតបងប្អូនមិនបាច់ទៅធ្វើការថែមការងារមួយទៀតដើម្បីរកចំណូលបន្ថែមមកបង់ការប្រាក់ទេមកបង់ថ្លៃបំណុលទេបងប្អូនក៏ធ្វើការដដែលហើយលេង Facebook មួយថ្ងៃពី1ម៉ោងទៅ3ម៉ោងនឹងរកចំណូលបានមួយខែពី1000ទៅ3000មកអ្នកចង់ដឹងហើយសិស្សរបស់ខ្ញុំនៅប្រទេសកូរ៉េនៅប្រទេសខ្មែរកំពុងតែចេញប្រតិបត្តិការចោះជួយដល់អ្នកដែលចង់មានដែលចង់រកចំណូលមួយខែពី1000ទៅ3000អញ្ចឹងយើងកន្លែងខ្ញុំមានផ្ដល់កន្លឹះថាវិធីដែលរកចំណូលពី1000ទៅ3000គ្រាន់តែលេង Facebook បងប្អូនថាអីបោកដឹងអ្នកណាលេង Facebook បានលុយខ្ញុំកំពុងតែជេរប្តីខ្ញុំជេរប្រពន្ធខ្ញុំជេរកូនខ្ញុំវាលេង Facebook មួយថ្ងៃមិនឈប់តែបើសិនជាលេង Facebook ហើយចំណូលមួយខែពី1000ទៅ3000មកបួនជេរក៏ដល់ថាលេងច្រើនណាហើយលេង6ម៉ោងទៅបាន6000ណាព្រោះលោកគ្រូថាលេង1ម៉ោង1ម៉ោងទៅ3ម៉ោងបាន3000ហើយលេង6ម៉ោងហ្មងទៅដូច្នេះខ្ញុំនឹងប្រាប់ពីវិធីការលេង Facebook ហើយបានលុយណាដូច្នេះខ្ញុំអាចអញ្ជើញអ្នកណាម្នាក់មកលេង Facebook មួយខ្ញុំចាំអត់បានទៀតមិញមែនទេចឹងថ្ងៃនេះខ្ញុំចែកលេខពីចំណុចហ្នឹងព្រោះខ្ញុំមានផលិតផលមួយពិសេសអស្ចារ្យមកបាទវីដេអូធ្វើមិនមានលក់តម្លៃតែ2ដុល្លារបងប្អូនចង់ដឹងពីវិធីរកលុយមក1000ទៅ3000គ្រាន់តែលេង Facebook អញ្ចឹងវីដេអូហ្នឹងនៅក្នុងអាមេរិកនឹងទិញបានក្នុងរយៈពេលប្រហែលថ្ងៃទៀតពួកអីខ្ញុំកំពុងតែ
integrate ជាមួយនឹង visa ក្នុង website របស់ខ្ញុំមកបងអាចចូលនឹង website របស់ខ្ញុំហើយតែ website ខ្ញុំ free ទេបងចូល website ទៅវាមើលចំណមានកន្លែង free ខ្លះ login ទៅ free sitapolacademy.com បាទ website របស់ខ្ញុំអញ្ចឹងនៅ website របស់ខ្ញុំតិចទៀតនៅអាមេរិកទិញបានដោយសារតែអ្នកមានវិញអ្នកមានកណីវិញអាចចូលទៅទិញបានដោយមិនបាច់ផ្ញើលុយមកទេចូលកណីវិញហើយបើចូលលេខកូដទិញបានខ្លួនឯងបាទដូច្នេះចំណុចនេះជាចំណុចមួយដែលអាចជួយឲ្យបងប្អូនទោះជាអ្នកនរគ្នានៅអាមេរិកក៏ដោយនៅបារាំងក៏ដោយនៅកូរ៉េក៏ដោយនៅជប៉ុនក៏ដោយនៅម៉ាឡេស៊ីក៏ដោយនៅណាក៏ដោយនៅថៃក៏ដោយយើងអាចលេង Facebook មួយថ្ងៃមួយម៉ោងទៅ3ម៉ោងហើយរកចំណូលបាន3,000ណាឲ្យចន្ទូសែហ៎ណាប្រកបលេង Facebook មួយម៉ោងពីមកម៉ោងរលុយបានតើបងប្អូនសាក់លបងមើល2ដុល្លារបើសិនជាបងប្អូនអត់ហ៊ានសាក់លបងហើយនឹងរកគុណលឹះទៅរកចំណូលពី1000ទៅ3000ខ្ញុំអត់ចង់ហ៊ាននិយាយច្រើនទេតាមពិតលេង Facebook ពី1ម៉ោងទៅ3ម៉ោងបងប្អូនលេងរាល់ថ្ងៃខ្ញុំហ៊ាននិយាយថាបងប្អូនរកចំណូលបានមួយខែ10000ដុល្លារពួកខ្ញុំនិយាយ3000ទៅ3000ហ្នឹងគឺចង់ឲ្យបងប្អូនជឿសិនទៅថា1000ទៅ3000ហ្នឹងគឺស៊ីផុយលេង Facebook 1 ម៉ោងទៅ3ម៉ោងហើយមើលវីដេអូលោកគ្រូសៀវសផលហើយលេង Facebook 1 ម៉ោងទៅ3ម៉ោងចំណូលបានពី1000ទៅ3000ខ្ញុំហ៊ាននិយាយតិចទេតែពិតខ្ញុំនិយាយបើខ្ញុំនិយាយឲ្យលើសទៀតគឺខ្ញុំនិយាយ10000ដុល្លារក្នុងមួយខែមើលបើកាន់តែលេង Facebookពី1ម៉ោងទៅ3ម៉ោងដោយមានការចង្អុលបង្ហាញការណែនាំពីខ្ញុំទៅបាទព្រោះអីនេះជាឱកាសដែលខ្ញុំអាចជ្រៀតចូលទៅក្នុងទៅជួបបងប្អូននៅទូទាំងពិភពលោកបងប្អូនខ្មែរនៅអាមេរិកបងប្អូនខ្មែរនៅបារាំងបងប្អូនខ្មែរនៅជប៉ុនបងប្អូនខ្មែរនៅប្រទេសហ្វឹងឡង់ខ្មែរនៅប្រទេសកូរ៉េនៅប្រទេសថៃនៅអឺរ៉ុបគឺអាចទីទៀតអាចទិញបានវីដេអូរបស់ខ្ញុំឥឡូវដោយសារនៅស្រុកខ្មែរអ្នកមានវិញចូលទៅក្នុង website របស់ខ្ញុំទិញបានតែអ្នកនៅអាមេរិកប្រហែលជាក្នុងរយៈពេលមួយទឹកពីទៅទៀតនឹងអាចទិញវីដេអូជាបានតាម visa card ពួកវិជវិជយុទ្ធសាស្ត្រមួយថ្មីដែលអ្នកនរគ្នាមិនដែលជួបខ្ញុំជឿជាក់ថាបងប្អូនកំពុងមើលនេះអាចកំពុងជពាក់បំណុលគេអាយកំពុងខ្វះថ្លៃសាលាកូនអាយកំពុងខ្វះថ្លៃបងថ្លៃផ្ទះអាយកំពុងខ្វះក្នុងជីវភាពអាយកំពុងខ្វះលុយទិញឡានព្រោះបងប្អូនអាចជិះម៉ូតូខែភ្លៀងត្រូវការលុយទិញឡានហើយបងប្អូនត្រូវការគំនិតមួយនេះដើម្បីជួយឲ្យបងប្អូនរកលុយបានបងប្អូនដែលមានវិញមាន ABA ឬក៏មានអាចវេលុយមកបានអ្នកដែលវេលុយហើយផ្ញើរីស៊ីបលុយចូលក្នុង page សៀវសផលហើយផ្ញើទៅក្រុមការងារនិងផ្ញើវីដេអូទៅឲ្យភ្លាមបាទ
ចឹងកើបងប្អូនកុំកិនតែដាក់តែ i by 1ដាក់ថាអឺដាក់លេខទូរស័ព្ទមកបាទដាក់លេខទូរស័ព្ទមកហើយអឺដាក់លេខទូរស័ព្ទមិនល្អនេះយកលុយទៅផ្ញើវិញហ្មងឬក៏ផ្ញើតាម ABA ផ្ញើតាមអីមក AC data ផ្ញើមកហើយ message ចូល page សៀវសផលខាងលើក្រុមការងារនឹងផ្ញើវីដេអូឲ្យភ្លាមបាទខ្ញុំជឿជាក់ថាប្រទេសកម្ពុជាបច្ចុប្បន្ននេះមានមនុស្សច្រើនលានអ្នកកំពុងតែត្រូវការម៉ូតូថ្មីត្រូវការឡានជីត្រូវការលុយបង់ធនាគារលុយបង់សងបំណុលបង់តង់ទីនណាត្រូវការលុយបង់ថ្លៃសាលាកូនលុយជួលផ្ទះខ្ញុំអំពីវនីនេះអំពីវនីវរោអ្នកដែលខ្វះខាតហើយចង់រកកំណត់មួយទៅរកចំណូលដើម្បីដោះស្រាយជីវភាពខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាមិនដឹងមកពីណានៅទីណាទេដែលអ្នកណាកំពុងទស្សនាកំពុងមើល Facebook ខ្ញុំកំពុង Live នេះគឺមានអ្នកបញ្ជូនខ្ញុំមកជួបអ្នកទាំងអស់គ្នាដែលកំពុងទន្ទឹងរងចាំកំពុងទន្ទឹងរងចាំនៅគំនិតមួយនេះដែលជួយអ្នកទាំងអស់គ្នាដែលចាក់ចេញពីភាពក្រីក្រចាក់ចេញពីភាពខ័យភ័យខ្លាចចាក់ចេញពីភាពដែលត្រូវការត្រូវបានគេបដិសេធនឹងនាំបងប្អូនទៅដល់គោលដៅឬក៏ក្តីសុបិនដែលបងប្អូនចង់ទៅរកខ្ញុំតែងតែគិតថាអង្គខ្ញុំជួបការលំបាកក៏ឆ្នាំ2009 2010 2011គឺខ្ញុំត្រូវការគំនិតតែមួយទេដើម្បីឲ្យខ្ញុំចាក់ចេញពីបំណុលចាក់ចេញពីភាពក្រីក្រចាក់ចេញពីភាពភ័យខ្លាចចាក់ចេញពីការបដិសេធមនុស្សគ្មានសង្ឃឹមតែថ្ងៃនេះពេលអ្នកនរគ្នាវិនិយោគ2ដុល្លារអ្នកនឹងមានសង្ឃឹមអ្នកនឹងមានសង្ឃឹមអ្នកនឹងមានកម្លឹះទៅរលុយក្នុងសម័យ Digital ដែលជាសម័យមួយដែលនាំឲ្យអ្នកនរគ្នាងាយមានលក្ខណៈងាយស្រួលហួសពីការស្មានដែលអ្នកនរគ្នាគិតពីមុនមកខ្ញុំមិនដឹងថាអ្នកនរនេះកំពុងទៅធ្វើការប្រាក់ខែប្រមាណទេអាចប្រាក់ខែ100 200 300 400 500 600 700 800 100 1000 2000 3000 4000 5000ប៉ុន្តែអ្នកនរនេះខ្វះលុយមួយខែ3000ដុល្លារទៀតឬក៏1000ដុល្លារទៀតឬក៏2000ដុល្លារទៀតដើម្បីបំពេញតម្រូវការដែលបងប្អូនចង់បានកុំឲ្យកូនទាទិញរបស់តែ50ដុល្លារមិនព្រមទិញឲ្យកូនកូនទាទិញរបស់100ដុល្លារចាំអត់តន់មានលុយកូនទាទិញរបស់200ដុល្លារអត់តន់មានលុយបងប្អូន2ដុល្លារនឹងធ្វើឲ្យបងប្អូនមានចម្លើយសម្រាប់ពេលដែលកូនទាទិញរបស់បើកូនបងប្អូនទាទិញរបស់ដែលលេងហើយធ្វើឲ្យគាត់មានភាពវៃឆ្លាតទិញរបស់ដែលចាំបាច់សម្រាប់ការសិក្សារបស់គាត់កូនទាទិញម៉ូតូដែលចាំបាច់សម្រាប់គាត់ឯបងប្អូនត្រូវការទិញឡានដើម្បីដឹកប្រពន្ធដឹកកូនក្នុងខែភ្លៀងនេះហើយបងប្អូនមិនមានលទ្ធភាពទៅទិញដើម្បីឲ្យគ្រួសារប្រពន្ធកូនរបស់យើងមានភាពងាយស្រួលគឺបងប្អូនខ្មាស់អ្នកណាជាងគេបងប្អូនគឺខ្មាស់ប្រពន្ធកូនយើងមុនគេខ្វះប្រពន្ធកូនខ្វះប្តីខ្មាស់ប្រពន្ធខ្មាស់ម៉ែឪខ្មាស់នេះព្រោះអីយើងត្រូវតែធ្វើអ្វី
ដើម្បីមនុស្សដែលយើងស្រឡាញ់មុនគេបងអស់យើងទិញឡានយើងទិញម៉ូតូយើងទិញរបស់ឲ្យកូនលេងនាំប្រពន្ធកូនទៅញ៉ាំអីនៅខាងក្រៅគឺជារឿងចាំបាច់អត់ត្រូវការបង្អួតឯណាទេតែជារឿងចាំបាច់ដែលបងប្អូនត្រូវតែធ្វើខ្ញុំមិនដឹងថាបងប្អូនធ្លាប់ចាញ់បោកគេពីមុនមកធ្លាប់ខកចិត្តពីមុនមកតែពេលនេះបងប្អូនមិនអាចមិនសាកល្បងបានទេបងប្អូនក្រប្រហែលឆ្នាំហើយបងប្អូនអាចក្រអាចរស់នៅក្នុងស្ថានភាពក្រីក្រពី5ឆ្នាំរស់នៅក្នុងស្ថានភាពក្រីក្រ10ឆ្នាំ15ឆ្នាំ20ឆ្នាំ30ឆ្នាំ40ឆ្នាំហើយយើងនៅក្រប្រហែលឆ្នាំទៀតអាចកំបាំងដែលខ្ញុំជជែកខ្ញុំនិយាយនៅក្នុងវីដេអូធ្វើមិនមានដែលមានតម្លៃតែ2ដុល្លារនេះធ្វើឲ្យបងប្អូនចេញទៅរោច្រកទ្វារមួយនៃសេរីភាពច្រកទ្វារមួយនៃការបើកបង្ហាញការចាក់អង្គូនៅប្រពោនៅអ្វីដែលបងប្អូនចង់បានដែលមានការរងចាំបទានឲ្យបងប្អូនពេលបងប្អូនយល់ពីអ្វីដែលជាការចាំបាច់សម្រាប់ជីវភាពបងប្អូនខ្ញុំស្ដាយណាស់ដែលថាក្នុងវីដេអូនេះខ្ញុំមិនអាចអញ្ជើញបងប្អូនណាម្នាក់ដើម្បីឡាយដើម្បីជជែកវេញញែកជាមួយពួកគាត់អញ្ចឹងថ្ងៃនេះជាថ្ងៃមួយពិសេសមែនទែនជាថ្ងៃពិសេសដែលបងប្អូនត្រូវតែដោះលែងប្រលែងនៅភាពសង្ស័យហើយបងប្អូនត្រូវរោអ្នកណាម្នាក់ឬអ្នកណាម្នាក់អ្នកណាម្នាក់ដើម្បីតែបងប្អូនជឿហើយអាចជួយឲ្យបងប្អូនចាក់ចេញពីអសយដ្ឋាននៃភាពក្រីក្រនឹងបានបាទបងប្អូនមើលវីដេអូនឹងហើយបងប្អូនអាចមកជួបក្រុមការងាររបស់ខ្ញុំនៅកន្លែងចង់អូនខ្ញុំនឹងពន្យល់ពីរបៀបដែលបងប្អូនធ្វើការតិចតួចហើយអាចរកបានចំណូលពី1000ទៅដល់10000ដុល្លារហើយនឹងបង្ហាញពីផែនការទីផ្សារពីផែនការទីផ្សារងាយដែលបងប្អូនអាចរកលុយបានពួកអីការរកលុយដើម្បីមនុស្សដែលយើងស្រឡាញ់គឺជាការរកលុយមួយដែលមានន័យបំផុតបងប្អូនដឹងស្រាប់ហើយថាបច្ចុប្បន្នបងប្អូនមានការខ្វះខាតការខ្វះខាតគ្រប់បែបយ៉ាងជាពិសេសបងប្អូននៅកំពុងជាពាក់បំណុលគេបងប្អូនកំពុងតែជាពាក់បំណុលគេបងប្អូនត្រូវការលុយចំនួនមកខ្ទង់ទៀតដូច្នេះចំនួនមកខ្ទង់ទៀតនេះគឺជាចំនួនមួយដែលអាចដោះស្រាយបញ្ហាបដោះអាសន្នបញ្ហាជួបការលំបាកហើយបងប្អូននឹងអាចខ្លាយទៅជាអ្នកមានធូធាដោយសារការបងប្អូនប្រើគំនិតនឹងបាទដូច្នេះខ្ញុំមានសិស្សចំណិតខ្ញុំជាច្រើនហើយដែលគាត់បានចូលបង្វឹកពួកខ្ញុំហើយពួកគាត់រកចំណូលបានមួយថ្ងៃមួយខែពី1000ទៅ5000ដុល្លារពី1000ទៅដល់10000ដុល្លារដល់20000ដុល្លារដល់30000ដុល្លារបាទដូច្នេះនេះជាឱកាសមួយសម្រាប់បងប្អូនបាទសិស្សចំណិតរបស់ខ្ញុំដូចជាសុជាតិនៅសៀមរាបបាទហើយសុជាតិនៅសៀមរាបហើយអង្គានិននៅខាងកំរៀង
អង្គានេះគឺជាគ្រូគណិតវិទ្យាត្រាក់ទី9នៅអនុវិទ្យាល័យកំរៀងបាទផាន់ក៏នៅកូរ៉េហើយដាលីចន្ទធីនៅប្រទេសកូរ៉េបាទផុនម៉ានីគឺវេលុយតាមវិញមកចូលគណនីចូលលេខទូរស័ព្ទ06555888បាទនៅសៀមរាបនៅសៀមរាបអាចតោមួយធារីធារីសៀមរាបមួយធារីធារីនៅសៀមរាបបាទសិស្សចំណិននៅសៀមរាបហើយដូច្នេះវាជាឱកាសមាសដើម្បីឲ្យបងប្អូនអាចសាកល្បងខ្លួនឯងហើយអាចឲ្យបងប្អូនអនុញ្ញាតឲ្យពិភពខាងក្រៅចូលទៅជួយកែប្រែពិភពក្នុងមកបងប្អូនដើម្បីឲ្យបងប្អូនអាចចាក់ចេញពីរណ្ដៅនៃភាពក្រីក្រពីរណ្ដៅនៃភាពជាប់អំណុលពីរណ្ដៅនៃភាពជាប់កាំងចាក់ចេញពីរណ្ដៅនៃភាពភ័យខ្លាចនៃការបដិសេធដូច្នេះថ្ងៃនេះជាថ្ងៃល្អបងប្អូនទិញ2ដុល្លារសិនហើយបងប្អូនតាក់តងខ្ញុំមានសោះចំណិតខ្ញុំនៅគ្រប់ខេត្តនៅកំពង់នៅត្បូងឃ្មុំមានជនម្នាក់នៅសៀមរាបមានធារីនៅបន្ទាយមន្តជ័យមានវិរៈនៅប៉ោយប៉ែតមានវណ្ណៈហើយនឹងសុជាណាស់នៅបាត់ដំបងបាត់ដំបងនៅពោធិ៍សាត់នៅកំពង់ឆ្នាំងខ្ញុំមានសិស្សទាំង26ខេត្តទាំង25ខេត្តក្រុងបាទហើយមាននៅកំពង់ធំទៀតបាទដូច្នេះបងប្អូនកំពុងតែជាពាក់បំណុលគេខ្ញុំជឿជាក់ថាបងប្អូនមានការខ្វះខាតប៉ុន្តែបងប្អូនដែលជាពាក់បំណុលគេបងប្អូនត្រូវតែមិនគួរតែទេត្រូវតែវិនិយោគពេលវេលាហើយនឹងលុយ2ដុល្លារក្នុងការសិក្សាពីវីដេអូ3ម៉ោងកន្លះរបស់ខ្ញុំដែលខ្ញុំធ្វើការសាលាហើយនឹងបើកផ្លូវបើកផ្ទៃមេឃទទួលនៅអ្វីដែលបងប្អូនចង់បានត្រូវការដើម្បីមកបំពេញភាពខ្វះខាតដែលបងប្អូនកំពុងមានបាទឆ្នេះបងប្អូនដែលត្រូវការវីដេអូសូមដាក់លេខទូរស័ព្ទមកបាទពុទ្ធីឌីមក្រុមការងារនឹងតាក់ទងពុទ្ធីពីរឿងវីដេអូទីផ្សារពួកទីផ្សារ59ដុល្លារតែថ្ងៃនេះយើងប្រម៉ូតវីដេអូធ្វើមិនមាននេះយ៉ាធាសូធ្វើមិនមាន2ដុល្លារតែ2ដុល្លារទេហើយ2ដុល្លារមើលហើយត្រូវមកជួបខ្ញុំមកជួបក្រុមការងាររបស់ខ្ញុំនៅទីតាំងនៅចិត្តរោងចក្រស្រាបៀរកម្ពុជាតាមផ្លូវចំការដូងនៅលើផ្លូវ217ហួសសាខាពន្ធដារមកប្រហែលជា200ម៉ែត្រគឺអគាររបស់ខ្ញុំនៅខាងឆ្វេងដៃបាទឆ្វេងដៃហើយបងប្អូនអាចមកជួបបាទកំពង់ធំវិចិត្របាទគឹមហេងជាដូច្នេះបងប្អូនបន្តដាក់លេខទូរស័ព្ទមកបាទបាទផលីសុខសប្បាយផលីគឺជាសិស្សចន្ទិតរបស់ខ្ញុំដែរគាត់ជំនាញខាង shipping បាទពីសិទ្ធប៉ុនក៏សិស្សចន្ទិតរបស់ខ្ញុំដែរបាទបើវីដេអូអត់ចេញអាចទេមកក្រុមការងារយើងឲ្យមួយទៀត
ជួនកាលអាចអ៊ីនធឺណិត slow ឬក៏យ៉ាងម៉េចខុសបច្ចេកទេសមិនប៉ុន្តែយើងឲ្យមួយទៀតអាចតទៅមកក្រុមការងារមកអត់បញ្ហាទេយើងដោះស្រាយបញ្ហាគ្រប់ដំណោះស្រាយជូនឲ្យសិស្សរបស់យើងបង្កលក្ខណៈងាយស្រួលក្នុងការរៀនសូត្រមកវឹកពីខ្ញុំចេញពីក្នុងវីដេអូហ្នឹងបាទបាទខ្ញុំធ្លាប់រៀននៅ cash flow ហើយបាទទាំងអបអរនេះមិនតន់ដាក់លេខទូរស័ព្ទនៅតែបន្តដាក់លេខទូរស័ព្ទមកសិស្សចំណិតនៅទីណាសិស្សចំណិតគឺមានវីដេអូហ្វ្រីរួចទៅហើយហើយសិស្សចំណិតអាចរកចំណូលបានពី 1,000 ទៅ 10,000 ដុល្លារហើយសិស្សចំណិតអាចទេសួរមកក្រុមតូចរបស់ខ្លួនហើយយើងនឹងមានផែនការទីផ្សារឲ្យផែនការទីផ្សារបើសិនពិតជាចង់រកចំណូលដើម្បីដោះស្រាយបំណុលប្រើដើមតែ2ដុល្លារហើយរកចំណូលហើយអ្នកអាចរកចំណូលបានពី 1,000 ដុល្លារទៅ 10,000 ដុល្លារក្នុងមួយខែឲ្យតែត្រូវការលុយខ្លាំងបងប្អូនមួយខែពី 1,000 ដុល្លារទៅ 10,000 ដុល្លារពិតជាពិបាកបាទប៉ុន្តែបើបងប្អូននឹងកលឹះគឺជាការងារមួយងាយស្រួលបំផុតក្នុងការទៅរកលុយបាទទាំងត្បូងឃ្មុំក្រូចឆ្មាអាហើយបងប្អូនណាមានវិញអាចចូលទៅទិញនៅក្នុង website របស់ខ្ញុំ siusapolacademy.com ហើយទិញវីដេអូទៅមួយមាននឹង2ដុល្លារបាទ J Savi នឹងក៏ជាសិស្សចំណិតរបស់ខ្ញុំ Savi នៅខេត្តណា Savi សុជានៅកំពង់ចាមបាទនៅកូរ៉េតាក់ទងជាមួយនឹង Jiwon ហើយចាន់ធូតាក់នៅប្រទេសថៃតាក់ទងមួយចាន់ធូបាទហើយស្រីថនចាំវាសនាចង់សួរតើសិស្សចំណិតទៀតអស់មែនសិស្សចំណិតយើងតម្លៃវា1250ដុល្លារតែថ្ងៃនេះបង់មួយខែតែ100សិស្សចំណិតសិស្សចំណិតបង់មួយខែ100 12ខែកន្លះបាទសុធីអាចដាក់លេខទូរស័ព្ទមកសុធីក្រុមការងារអន្តរតង6សុធីចង់ខ្លាយសិស្សចំណិតដូច្នេះថ្ងៃនេះអ្នកចង់ខ្លាយសិស្សចំណិតទាំងនៅកូរ៉េទាំងនៅខ្មែរតាក់ទងតាមក្រុមការងារបាទអ្នកចង់ខ្លាយជាសិស្សចំណិតអាចជាសិស្សចំណិតថ្ងៃនេះបង់មួយខែបង់100ដុល្លារ12ខែកន្លះអញ្ញាតឲ្យ100ដុល្លារ12ខែកន្លះថ្ងៃហ្នឹងហើយអ្នកណាសិស្សចំណិតដាក់អសសេរក៏មុខហើយអ្នកសិស្សចំណិតឱកាសពិសេសថ្ងៃនេះដាក់លេខទូរស័ព្ទមកហើយខែទី1បង់ហើយខែទី2អត់មានលុយបង់
ខែទី2បើសិនជាខ្ញុំនឹងក្រុមការងារខ្ញុំមិនអាចឲ្យអ្នកនរគ្នារលួយចំណូលបានបងមិនបាច់បងគឺជាលក្ខណៈពិសេសដែលមិនមានពីមុនមកអញ្ចឹងថ្លៃសិស្សចំណិតបងមួយខែ100 12ខែកន្លះតែបើខែទី2ក្រុមការងារខ្ញុំមិនអាចជួយឲ្យអ្នកនរគ្នារលចំណូលបានលើសចំណូលដើម្បីបងបានមិនបាច់បងខ្ញុំហ៊ានធានាក្នុងការរកចំណូលគ្មានអ្នកណាហ៊ានធានាក្នុងការរកចំណូលជាក់លាក់នោះទេបាទអញ្ចឹងនូប្រេមត្រូវការលុយខ្លាំងក្រមិនបញ្ហាទេគឺវិនិយោគមើលវីដេអូខ្ញុំ3ម៉ោងកន្លះសិនទៅហើយបើមើលវីដេអូហើយនឹងយល់ហើយឡើងមកបំពេញជួបខ្ញុំខ្ញុំនឹងប្រាប់ពីវិធីរកចំណូលពីមួយខែ$10,000ទៅ $10,000បាទអញ្ចឹងអ្នកណាចង់ខ្លះជាសិស្សចំណិតដាក់វីដេអូដាក់នេះមកទៀតមកបាទសិស្សចំណិតបាទសិស្សចំណិតមកបង $100 12ខែកន្លះមេតាមួយឆ្នាំពេលធ្វើសិស្សចំណិតសងបំណុលគេរួចសល់លុយខ្ញុំមានសិស្សខ្ញុំមកពីខេត្តបាត់ដំបងជាពាក់មកពេទេខ្ញុំមកជាពាក់បំណុលគេជាង $20,000គាត់មកតែប្រហែលខែគាត់សងបំណុលគេរួចក៏សល់លុយទិញឡានហើយគាត់ការប្រពន្ធទៀតដែលមិនអាចទៅរួចជាពាក់បំណុលគេហើយការងារប្រាក់ខែបង់តការប្រាក់មិនក្រាន់ហើយទៅដោះបំណុលគេរួចសល់លុយជិះឡានទិញឡានទៀតសល់លុយការប្រពន្ធទៀតវាជាអ្វីដែលអស់ដែលអស់ចាបំផុតបងយាបសួរបងបាទខ្ញុំវិញគ្រូបាទវិញសុខសប្បាយបងបានមើលវីដេអូហើយវិញបាទមើលវីដេអូហើយគ្រូមើលហើយមិនដែរ5ដងហើយមើលហើយមិនដែរបងមើលហើយមើលហើយចំណេញបាននិយាយប្រាប់ពូតាមត្រង់ឬក៏និយាយលាក់តាមត្រង់មកគ្រូតាមត្រង់មកបងមើលហើយចំណេញបាន600វ៉ាវចំណេញ600ចំណេញពីណាចំណេញពីយកខ្លួនឯងហឺអូចាមែនទេបងហើយបងអត់ចង់បានប៉ុណ្ណឹងបងចង់បានប្រហែលបងបងវីគាត់ជាអង្គរៈនៅសាក់5នៅអង្គរៈរបស់សម្ដេចគាត់ទិញវីដេអូខ្ញុំអស់ប្រហែលបង59ឯងមកឯង59បងបាទ59បាទទិញ59ហើយចំណេញបាន600ហើយឥឡូវចេះបងបាទបាទអឺឲ្យបងម៉ែចង់ចំណេញមួយខែ3000ទេចង់អូនិយាយចង់ទេបងបាទហើយអឺថ្ងៃណាទៅនេះបងឯងមកប្រូមកប្រូខ្ញុំពេលសុំមេតិចមកសុំមេមក100ខ្ញុំតិចមកបាទស្ពតស្ពតបាទឥឡូវបងនឹងកំពុងនៅប្រទេសហ៎មកអូខេហ្វាយនៅផ្ទះបាត់ហ៎អូខេអញ្ចឹងថ្ងៃនេះនេះបងសុំប៉ាមកផ្ទះអូខេអញ្ចឹងសុំប៉ាមកជួបខ្ញុំទីមកថាមកជួបផលក៏ស្គាល់បាទបាទចង់ជួបគ្រូហើយខ្ញុំຕ້ອງជួបគ្រូមែនទេបាទហើយមើលវីដេអូហើយបងចែកម្លេះទីមើលវីដេអូហើយទទួលបានអីខ្លះមកមកក្នុងនាមមកជាអង្គរៈហើយសាក់5អង្គរៈនៅមកទីអង្គរៈបាទមានអីវិញយោខ្លួនឯងហូត
បើថាខ្ញុំគាត់ណារឿងរបៀបទុកលុយទុកអីហ្នឹងខ្ញុំដឹងហើយគ្រូគ្រូប្រាប់ថាចំណុចមកបាទបាទហើយខ្ញុំចំណាប្រមវិញចំណាប្រមមក3000បាទបងមកជួបខ្ញុំទៅខ្ញុំនឹងប្រាប់កន្លឹះបងរកចំណូលប្រខែ3000ដុល្លារបាទអើគ្រូលេខអើថ្ងៃណាបានជួបស្អែកមកស្អែកគ្រូអើបាទមកមកទៅស្អែកព្រឹកមកបងស្អែកព្រឹកថ្ងៃព្រឹកជាប់ប្រជុំអត់ថ្ងៃទៅបាទតែអាចថ្ងៃចាំខ្ញុំណាត់ជួបគ្រូបាទនៅរោងចក្រស្រាវីកម្ពុជាបងជិតរោងចក្រស្រាវីកម្ពុជាអូនៅខាងខណ្ឌកោខណ្ឌកោបងបាយមកពីប្រទីបាយឆ្លងផ្លូវកាត់មកអាផ្លូវកាត់ផ្លូវ60មកអាផ្លូវថ្មីអាផ្លូវថ្មីចេញពីប្រទីមកណាបាទបាទអានោះជាកម្មត្រាវាកម្មជីនៅម្ដងណាវិញបាយមកពីស្ពានអីគេស្ពានថ្មអាស្ពានថ្មណាស្ពានថ្មស្ពានដាច់ហ្នឹងអានៅចេញមកពីចេញមកពីផ្លូវជាតិលេខ2ហ៎នេះផ្លូវលេខ217បាយមកតាមបទីមកត្រង់មកហើយឆ្លងផ្លូវបេតុងមកនៅវងមូលមកចាំខលខ្ញុំទៀតបាទហើយពេលមើលវីដេអូហើយភ្លឺហ៎បាយមើលវីដេអូអីខ្លះហ្មងចង់5វីដេអូបងគ្រូវ៉ាវមើលទាំងអស់ខ្ញុំមើលមក1 5ដង 1 5ដងអីមិនមានអាធ្លាប់លឺឃើញណាគេនិយាយពីមុនមកអត់ដែរលឺហ៎អត់ដែរលឺសោះមកហ្នឹងលឺដែរបងគាត់លឺដូចថារៀងប្រយោលអីចឹងបាទចំចឹងវាអត់ហើយកាន់តែបានមើលហើយមានគណិតបងឯងបងឯងខ្លាចជាអង្គរៈដែលមានគណិតសហគ្រិនហ្នឹងមែនទេតោះដល់ហ្នឹងនេះគ្រូអត់ដល់ដល់ប៉ុន្តែមានកលឹះបាទមានកលឹះក្នុងការរកចំណូលបន្ថែមហើយល្អមែនទេអីខ្ញុំសូមសរសើរបងបងធ្វើការផងហើយបងជួយចាប់អារម្មណ៍វីដេអូខ្ញុំហើយចុះវីដេអូហ្នឹងបងគិតថាត្រូវតែចែកម្លេចដល់មនុស្សទូទាំងប្រទេសខ្មែរត្រូវគេចែកម្លេចព្រោះបើយើងអត់ចែកម្លេចអត់កើតព្រោះវានេះប្រសិទ្ធទៀតសម្រាប់អ្នកចិត្តស្និទ្ធមួយខ្ញុំអាហ្នឹងបានថាអ្នកអត់មានអីអត់បានដែរអត់ហ៊ានទេអត់ទេយើងកុំចែកម្លេចគេហ្វ្រីចែកម្លេចឲ្យគេមកទិញខ្ញុំយល់ទេគ្រូបើតែវាព្រីរបស់ហ្នឹងវាអត់ទៅមានតម្លៃវាអត់ទៅចូលចិត្តស្ដាប់បាទមើលបងមកពងនៅការពីសម្ដេចនៅសៀមរាបបងរត់ទៅផ្ជាលុយវិញមកបបាក់បិណ្ឌតែបានវីដេអូទៅបងត្រូវទៅមើលចាំទេគ្រូនឹងចាស់បាទមកឯងទៅផ្ជាលុយវិញពេលសម្ដេចទៅសៀមរាបក្នុងការចូលឆ្នាំឯងទៅការពីសម្ដេចនៅសៀមរាបឯងបែររត់ទៅផ្ជាលុយវិញមកតាមពិតវីដេអូនេះខ្ញុំជូនបងហ្វ្រីក៏បានដែរប៉ុន្តែខ្ញុំចង់ឲ្យបងមានតម្លៃខ្ញុំយល់ទេគ្រូខ្ញុំតាមពិតគ្រូឲ្យគិតគ្នាបាទចាំបងសួរវាយមើលខ្ញុំទៅកន្លែងនោះឲ្យសើម្នាក់រាប់រយប៉ុន្តែខ្ញុំចង់មករៀនបងអីមួយអញ្ចឹងណាបាទ
ហើយបងជួយវាយទៅមិញជួយវាយទៅហូបពីមួយខ្ញុំហ្នឹងហើយខ្ញុំប្រាប់ពីគ្រូខ្ញុំជួយវាគ្រូស្គាល់អត់ថាអីគ្រូខ្ញុំស្គាល់ទេខ្ញុំហូបមិនថាហូបអីមួយគាត់ទឹកមិញហ្នឹងបាទបាទហើយបាទដល់ថាជាឆ្លោតគ្រូគាត់ដល់ប៉ុណ្ណឹងមិនទៅយកលុយដល់ពេលខ្ញុំយល់ប្រាប់គាត់ថាបើគាត់យកលុយខ្ញុំអត់ទៅចាប់អារម្មណ៍វីដេអូរបស់គាត់ទេណែបាទតែគាត់ថាខ្ញុំឲ្យមួយគុណយឺត10គុណយឺអីអញ្ចឹងខ្ញុំអត់ចង់នេះម៉ែម៉ែព្រោះឯងចំពោះខ្ញុំមិនមែនជារឿងលុយទេតែខ្ញុំឃើញមកឯងអញ្ចឹងឃើញខ្ញុំចិត្ត discount ដែរមកឯងឲ្យមកឯងពិបាកបន្តិចឲ្យបាញ់ទៅផ្ញើលុយឲ្យពិបាកបន្តិចមិនអញ្ចឹងមិនអត់មើលទេព្រោះមកឯងមិនងាយជឿណាស់ទេពេលនោះបាទពេលនោះខ្ចីលុយគេទៀតខ្ចីលុយគេទៀតចងការគេទៀតមិនខ្ចីនេះចងការមកបាទបន្តែចងការគេមកអូបន្តែមានគុណតម្លៃហ្មងមានគុណតម្លៃហ៎បាទគាត់បានប៉ុណ្ណឹងហើយគាត់ចាប់អារម្មណ៍គាត់ទៅខ្ញុំដឹងពីខ្ញុំមើលមុនបងខ្ញុំអត់ជុលខ្ញុំមានសេទៅគ្រូហើយខ្ញុំអត់ជុលមែនហ្នឹងហ្គៃបាទតែមើល5ដង10ដងមិនមកយល់បាទដល់មើលបងចាប់ពីចំណុចទីទីទៅបាទប៉ុន្តែគ្រូនិយាយខ្ញុំចាប់អារម្មណ៍មើលមួយគ្រូនិយាយថារឿងបត់ពិសោធន៍របស់គ្រូបាទតែខ្ញុំនិយាយតាមត្រង់បាទបាទខឹងខ្ញុំហ្នឹងបាទបាទអានឹងមិនដែរបងអានឹងមិនដែរនិយាយពីបទប្រសោតរបស់គ្រូហើយនឹងបទសោតជាក់ស្ដែងវាតម្រូវការឥឡូវហើយនឹងតម្រូវការពីមុនវាខុសគ្នាអត់ទេបងខ្ញុំចង់និយាយថាខ្ញុំពីមុនជាអ្នកណាខ្ញុំឆ្លងយ៉ាងម៉េចខ្ញុំធ្វើមិនបានហើយឲ្យឆ្លោះបញ្ចាំងទៅបទប្រសោតនេះរៀងរៀងខ្លួនបងអ្នកណាមើលឆ្លោះបញ្ចាំងព្រោះវីដេអូរបស់ខ្ញុំជាកញ្ចក់ហ្មងជាកញ្ចក់ឆ្លោះមិនមែនជាកញ្ចក់មើលធ្លុះទេបងវីដេអូរបស់ខ្ញុំជាកញ្ចក់ឆ្លោះមិនមែនជាកញ្ចក់មើលធ្លុះទេបើកញ្ចក់មើលឲ្យក្រោយបាទបងបាទបាទបើជាកញ្ចក់មើលធ្លុះអ្នកណាមើលក៏ឃើញដូចគ្នាដែរអញ្ចឹងហ្មងតែបើវីដេអូខ្ញុំជាកញ្ចក់មើលកញ្ចក់ឆ្លោះគឺអ្នកណាមើលអ្នកនឹងឃើញតាមតែនឹងឃើញបាទមកឯងមើលមកឯងឃើញអញ្ចឹងហ៎អញ្ចឹងហ៎បាទបាទអញ្ចឹងបានថាកោតសរសើរមកឯងអញ្ចឹងហើយមកឯងមកទៅខ្ញុំនឹងប្រាប់កន្លឹះមកឯងឲ្យរកចំណូលមួយខែ3000ដុល្លារពេលមកឯងកំពុងធ្វើហ្នឹងបាទអញ្ចឹងហ៎បងបាទបាទបាទនឹងបងអរគុណចាំចង់ជួចូលចង់ជួគ្រូប៉ុណ្ណេះបាទបាទបាទបងអរគុណបងជួគ្រូមកអត់មានន័យចង់អីអត់អីទេបាទអរគុណខ្ញុំចង់ជួម៉ៃដែរបាទខ្ញុំចង់ជួម៉ៃដែរឲ្យចង់ឲ្យម៉ៃចង់ស្ដាប់ម៉ៃថាម៉ៃទទួលបានអីពីវីដេអូហ្នឹងក្នុងនាមបងជាមន្ត្រីរាជការអញ្ចឹងណាបាទបាទអរគុណចាំបងអរគុណបាទបាទអរគុណចាំជួបាទអរគុណបាទបាទបាទរៀបលៀងបងបងវីបងវីគាត់ជាសាក4សាក4សាក5នៅអង្គរៈរបស់សម្ដេចគាត់បានទេមកទិញវីដេអូរបស់ខ្ញុំពេលគាត់កំពុងតែការពារសម្ដេចនៅខេត្តសៀមរាប
ដល់ពេលមកគាត់ប្រាប់ថាគាត់អង្គរៈខ្ញុំក៏ទទួលគាត់ថាអូខេខ្ញុំស្គាល់តែខ្ញុំស្គាល់អាដាមម្ដំសំណៃហ៊ីងមង្ហៀងគាត់ជាបាទធរខ្ញុំហើយគាត់ខ្ញុំស្គាល់អ្នកណាជំនួយការជំនវិញនឹងខ្ញុំស្គាល់ប៉ុន្តែខ្ញុំមិនឲ្យគាត់ហ្វ្រីទេខ្ញុំបញ្ចុះតម្លៃគាត់ពី99ដល់សល់59ដោយសារគាត់អង្គរៈហើយគាត់និយាយមិញទៀតគាត់ថាគាត់ចងការលុយគេទៀតណាប៉ុន្តែគាត់ទេមកមិញគឺមិនមែនខ្ញុំចង់ទេទេមិនមែនខ្ញុំដាក់នេះទេគឺទេមកគាត់លើកទូរស័ព្ទគាត់ទៅគាត់ថាគាត់ទិញវីដេអូនឹងហើយគាត់ចំណេញបាន600ដុល្លារហើយតែគាត់ចង់បានកន្លឹះបន្ថែមដើម្បីខ្ញុំជួយបញ្យលបងប្អូនមើលមើលគាត់ជាប់កាំងទៅក្នុងអាជីពកាងារតែពិតមនុស្សអត់មានជាប់កាំងស្អីទេគឺជាប់កាំងក្នុងការគិតពេលគាត់មើលវីដេអូនឹងហើយវីដេអូមួយមួយគាត់មើល5ដងគាត់មើល5ដងសម័យមើលមើលជាទាហានហើយមើលវីដេអូខ្ញុំមួយមួយ5ដងមើលអត់ចេះធុញគឺមានអ្វីមួយដែលគាត់ចាប់អារម្មណ៍ហើយហើយគាត់និយាយថាវីដេអូនឹងមានតម្លៃត្រូវតែចែកម្លេចដល់ប្រជាជនកម្ពុជាទូទាំងប្រទេសព្រោះអីពីជាកន្លឹះមួយមនុស្សយើងបច្ចុប្បន្នភាគច្រើនមិនមែនឈឺដោយសារជំងឺទេមិនឈឺដោយសារសរីរាង្គឈឺដោយសារខ្វះដោយសារព្រលឹងវិញ្ញាណត្រូវការរំដោះចេញពួកយើងអត់ជាប់បំណុលទេជាប់នឹងការផ្នត់គំនិតផ្នត់គំនិតជាប់កាំងនឹងបំណុលហើយរកវិធីទៅដោះលុយអត់ចេញលុយ1000 2000 3000 10000បងប្អូនខ្លះគឺពិបាកកាលពីថ្ងៃសុខមានស្ត្រីម្នាក់ជាពាក់លុយគេ20000ដុល្លារជាពាក់លុយចងការគេការប្រាក់ដល់ទៅ 20% គាត់ចងការគេដើម្បីដោះតល់ខ្លាចប្តីដឹងផងខ្លាចអ្នកចិត្តខាងដឹងផងដោះតល់ដោះអត់តល់គេទេមកគម្រាមរួមគ្នាគាត់ក៏ត្រៀមចងកសម្រាប់ខ្លួនពេលគាត់ចិត្តនឹងចងកគាត់យំផងអីផងគាត់បានយក iPad គាត់មកមើលរូបថតកូនគាត់គាត់មានកូនអាយុគាត់មានកូនប្រុសម្នាក់ហើយប្តីកំពុងតែទៅរៀននៅបរទេសទៅរៀននៅប្រទេសនៅបរទេសរៀនយកបណ្ឌិតទៀតប្តីនៅបរទេសហើយពេលគាត់យក iPad មកមើលរូបថតកូនគាត់មុននឹងគាត់ស្លាប់បងប្អូនមានហេតុការណ៍អស្ចារ្យមួយកើតឡើងគាត់ scroll តែម្នាក់គឺឃើញខ្ញុំនឹងអ្នកណា share ខ្ញុំនេះខ្ញុំ share live Facebook ថាចិត្តសាស្ត្រដោះអំណុលដោយមិនប្រើលុយគាត់ថាហ៎កំពុងតែចងកសម្រាប់ខ្លួនដើម្បីយកពាក់អំណុលគេមានអ្នកណាគេមកដោះអំណុលប្រើលុយកុំមើលសិនអញ្ចឹងមុននឹងងប់មើលសិនទៅមើលអស់រយៈពេល40នាទីជាងឈប់ចងងប់លោកគ្រូថាអត់អីផងគាត់ថាលំបាកបន្តិចបន្តួចអញ្ចឹងទេលហ្វូនទិញវីដេអូ2ដុល្លារទេលហ្វូនទិញវីដេអូនោះអត់មានលុយ2ដុល្លារទៀតថាចាំប្អូនយកលុយមកតលតែយប់តាំងពីម៉ោង2រហូតដល់យប់ម៉ោង8បានគាត់បានវីដេអូមើលគាត់អត់ស៊ីបាយ7ថ្ងៃអត់ដេក7 8ថ្ងៃហើយអត់ដេកភ័យខ្លាចគេមកលោឡានៅផ្ទះពេលគាត់មើលវីដេអូខ្ញុំហើយបងប្អូនមិនឯងគាត់ស៊ីបាយអស់ពីចានហើយគាត់ដេកទើសលឺគាត់ថាជាពាក់អំណុលគេមិនភ័យទៅអីបើម្ចាស់អំណុលភ័យឯហ្នឹងអ្នកដែលភ័យម្ចាស់អំណុលតោះមានយើងណាគាត់សើច
គាត់ថាខំ20គេមករោរឿងខំ20ពេលគាត់មើលវីដេអូហើយម្ចាស់បំណុលទេមកគាត់អង្វរគាត់ថាជួយសងលុយគាត់ផងគាត់ទៅវាក់លុយគេដែរព្រោះអីម្ចាស់បំណុលយើងក៏ជាគុណបំណុលរបស់គេដែរដូច្នេះយើងនិយាយមិនគាត់អង្វរគាត់ទៅហើយរោវិធីសងគាត់ទៅគាត់ថាខ្លាចគេមកលោឡានៅផ្ទះគាត់ខ្មាស់គេខ្ញុំក៏ប្រាប់គាត់ថាដរាបណាមានជីវិតនៅតែមានសង្ឃឹមឆ្កែមួយក្បាលដែលនៅរស់វាប្រសើរជាងសត្វសឹងដែលងាប់នេះជាបន្ទូលរបស់ព្រះអង្គដរាបណាមានជីវិតនៅតែមានសង្ឃឹមឆ្កែមួយក្បាលដែលនៅរស់ប្រសើរជាងសត្វសឹងដែលងាប់បងប្អូនយើងជាពាក់បំណុលគេទោះជាគេមកលោឡាបែកផ្សែងបែកផ្លូវក៏ដោយអត់មានលុយសងយើងវល់គេទៅតែបើគេមកលោឡាខ្លាំងវាយពីងយើងបែកដុតផ្ទះយើងយើងប្តឹងបលិសចាប់គេទៅទាសំណងហើយជិះអំណរមិនកាត់ទីខ្លះទៅជិះអំណរគេអត់ចាំបាច់ភ័យទេមួយទៀតបងប្អូននៅជិះអំណរធនាគារជិះធនាគារឬក៏មីក្រូហិរញ្ញវត្ថុឬក៏ស្ថាប័នហិរញ្ញវត្ថុធនាគារអីណាធនាគារអីណាមីក្រូហិរញ្ញវត្ថុអីអីកខគូខងោសម្ដេចហ៊ុនសែនសម្ដេចអគ្គសេនាបតីដែលចូលហ៊ុនសែនបានប្រកាសឲ្យថាធនាគារមីក្រូហិរញ្ញវត្ថុមិនមែនជារបស់រដ្ឋទេអញ្ចឹងធនាគារឬមីក្រូហិរញ្ញវត្ថុអត់មានសិទ្ធិចាប់បងប្អូនដាក់គុកទេជាពាក់លុយធនាគារអត់មានលុយសងពេលមន្ត្រីធនាគារមកអង្គុយនៅចាំផ្ទះឲ្យញញឹមប្អូនទៅណាប្អូនមកទាលុយអូនផឹកទឹកមួយកែវសិនទៅអីញញឹមមកទាលុយអត់មានលុយទេប្អូនអត់មានលុយទេអីអត់មានលុយអត់បានទេហៅទៅឃុំបងប្អូនធ្វើតាមច្បាប់ទៅបងប្អូនត្រូវអត់មានលុយទេគឺមន្ត្រីធនាគារដែលទៅផ្ទះយើងមិនបាច់បងប្អូននាំគ្នាពួនកំជីកុំជេកកុំខ្នោឡើងដើមឈើរំធ្លាក់បាក់ជើងរត់ពួននេះអង្គុយនៅមុខផ្ទះហើយហេឡូសួស្ដីហើយសួរថាលោកមន្ត្រីអនុទានចុះបើខ្ញុំអត់លុយសងតើលោកមានគំនិតអីដើម្បីឲ្យខ្ញុំជួយរកលុយអញ្ចឹងសុំខ្ចីលុយថែមទៀតមកដើម្បីខ្ញុំមកកាអាជីវកម្មដើម្បីខ្ញុំមានលុយសងលោកវិញបងប្អូនមិនបាច់ចាំរត់ចោលរត់ទេមិនបាច់ចាំរត់ទេធនាគារមកទាលុយក៏ដោយមិនបាច់រត់ទេធនាគារណាមីក្រូរ៉ាញ់ថោស្ថាប័នរ៉ាញ់ថោម្ចាស់បំណុលមិនបាច់រត់ទេគិតទៅអីបងប្អូនគិតខ្លួនបងប្អូនយកខ្លួនទៅផងហ្នឹងមិនបាច់គិតទេជួបគេអង្វរគេនិយាយមួយគេទៅចាប់ពាក់លុយអត់មានសិទ្ធចាប់យ៉ាងណាគុកទេបានគេអត់មានចាប់ដាក់គុកទេគេនឹងធ្វើវិធីឡាយឡងលក់ទ្រព្យសម្បត្តិយើងបើយើងអត់មានលុយសងគេឲ្យគេលក់ផ្ទះទៅលក់ទៅឬក៏យើងខំប្រឹងរកតែបងប្អូនមានដំណោះស្រាយហើយពីថ្ងៃនេះតទៅបងប្អូនទិញវីដេអូខ្ញុំតែ2ដុល្លារបងប្អូនមើលបងប្អូនមានកលឹះបងប្អូនពេលមន្ត្រីអនុទានមន្ត្រីធនាគារមកទាលុយបងប្អូនញញឹមរៀបដួសទឹកឲ្យផឹកទៅបើស្រុកស្រែមានអីប្រើទឹកនឹងតឡោកនឹងផ្ទិលត្រៀមទឹកដាក់កាត់ផឹកសិនទៅគាត់នឹងមិនហ៊ានផឹកទឹកយើងទេព្រោះអីទោះជាគាត់ស្រេកទឹកយ៉ាងណាក៏ដោយគាត់ហ៊ានផឹកទេខ្លាចយើងបំពុលគាត់ចឹង
ចឹងគាត់មានទឹកគុណគាត់អញ្ជើញគាត់ផឹកទឹកយកគូទៅគាត់អត់ផឹកទេអញ្ជើញគាត់ញ៉ាំបាយគាត់មិនញ៉ាំទេគាត់ទៅប្រយ័ត្នទៅវិញទៅវិញរីការប្រាប់មេគាត់ថាជពាក់បំណុលទីលេងបានហើយអញ្ចឹងពួកយើងជួបគេចរចាមួយគេសុំគំនិតគេដើម្បីឲ្យរលុយសងធនាគារហើយអាចសុំខ្ចីថែមទៀតបាទនៅកូរ៉េអាចទិញជាមួយនឹងដាលីបាទដាលីនៅនឹងហ្នឹងឯងអញ្ចឹងអាចសុំខ្ចីគេថែមទៀតណាកុំរត់ចាប់ពាក់លុយគេយ៉ាងណាក៏ដោយកុំរត់ហើយបងប្អូនអាចទៅជួបមេឃុំដើម្បីយកម្ចាស់បំណុលទាំងអស់ទៅជួបមេឃុំឲ្យមេឃុំហៅមកថាខ្ញុំចាប់ពាក់គេ 50,000 ផ្ទះខ្ញុំមានតែ 20,000 ទេផ្ទះហ្នឹងពាក់នីគី5ផ្ទះហ្នឹង 100,000 ពាក់នីគី 50,000 តែចាប់ពាក់ម្ចាស់បំណុលផ្សេងទៀត 50,000សុំអញ្ជើញម្ចាស់អំណុលទៅឃុំដើម្បីម្ចាស់អំណុលរោលុយកសងនេគាយកផ្ទះលក់ចែកគ្នាទៅបាទដូច្នេះបងប្អូនកំភៃកំបារំសម្ដេចហ៊ុនសែនបានដូរផ្លាកធនាគារសឹងទាំងអស់ហើយកុំឲ្យច្រឡំជាមួយនឹងក្រសួងហិរញ្ញវត្ថុឲ្យធនាគារណាដែលមានរូបហង្សគឺដូរចោលទាំងអស់ព្រោះអីធនាគារនោះបានប្រើឈ្មោះថាលុយរត់ជាពាក់លុយរត់រត់អត់សងចាប់តាក់គុកអញ្ចឹងបងប្អូននៅស្រុកស្រែយល់ច្រឡំថាលុយរត់លុយរត់លុយរត់តាមពិតលុយឯកជនរបស់ធនាគារទេធនាគារមានច្បាប់អត់មានលុយសងគឺគេរឹបអូសយករបស់យើងហើយអញ្ចឹងដូច្នេះបងប្អូនកុំមានការភ័យបារម្ភឈប់មានការភ័យបារម្ភទៅរោគលឹះរោគគំនិតដើម្បីរលួយសងគេទាំងធនាគារឬឯកជនប៉ុន្តែកុំខ្លាចកុំរត់បាទហើយមួយទៀតបងប្អូនត្រូវការជំនួយខ្ញុំបង្វឹកបងប្អូនគឺយកមួយខែ100ដុល្លារហើយបើរលួយមិនបានទេខែទី2មិនបាច់បង់បើមិនចង់បង្វឹកបងប្អូនទិញវីដេអូ2ដុល្លារទៅបងប្អូននឹងទទួលបាននូវគំនិតថ្មីហើយជួយបងប្អូនចាក់ចេញពីបំណុលបងប្អូនបច្ចុប្បន្ននេះអ្នកណាគេក៏ចាប់ពាក់លុយគេដែរប៉ុន្តែយើងត្រូវចេះមានវិធីរកចំណូលដើម្បីសងគេបើយើងមិនអាចដោះស្រាយបញ្ហាលុយបានទេយើងនឹងមិនអាចឆ្លាយទៅជាអ្នកមានបានទេលុយសំខាន់ប៉ុន្តែជួបបញ្ហាលុយត្រូវប្រឈមមុខដោះស្រាយបញ្ហាលុយពេលដោះស្រាយបញ្ហាលុយបានហើយយើងនឹងជួយអ្នកដែលមានវិបត្តិបន្តទៀតខ្ញុំក៏ជលប់ចាប់ពាក់គេត្រូវចាប់ពាក់ធនាគារតែខ្ញុំចាប់ពាក់គេខ្ញុំចរចាមកគេអង្វរគេតែចាប់ពាក់ធនាគារកំភៃចាប់ពាក់ធនាគារអត់ភ័យទេពោះធនាគារគេមានប្លង់យើងហើយយើងសុំពេលគេដកធ្លីរកចំណូលដើម្បីសងបើយើងអត់មានលុយសងគេទេគេនឹងធ្វើនីតិវិធីរឹបអូសយកទ្រព្យសម្បត្តិរបស់យើងហើយកំភៃវាមានពេលវេលាមាននីតិវិធីគឺបងប្អូនគេឆ្លងទៅតុលាការតុលាការចេញសារក្រមប៉ុន្តែចន្លោះពេលនៅតុលាការនេះបងប្អូនមានលុយទៅលក់គេវិញគេនឹងឲ្យយើងលក់បានកាលពីឆ្នាំ2016ខ្ញុំទិញផ្ទះខ្ញុំទិញដីមួយពីធនាគារកម្ពុជាសាធារណៈដែលម្ចាស់ដីបានចាប់ពាក់ធនាគារជិត1ឆ្នាំអត់មានលុយសងការប្រាក់ប៉ុន្តែធនាគារនៅតែបន្តរក្សាចាប់ពាក់តាំងពី600,000រហូតដល់830,000ក៏គេពីនៃគេផាអត់បញ្ហាពួកគេគិតថាអត់អីទេ
ដីដែលឡើងថ្លៃឡើងថ្លៃលើសទនីគាពីនៃទៅទៀតប៉ុន្តែយើងត្រូវតែមានឆន្ទៈក្នុងការរកលុយក្នុងការរកគំនិតបងប្អូនអាចជួបជាមួយនឹងមន្ត្រីធនាគារនៅតែយើងខ្ចីនោះឲ្យពួកគាត់ជួយរកគន្លឹះដើម្បីឲ្យយើងចាក់ចេញពីបំណុលជួយរកអ្នកទិញដើម្បីឲ្យអ្នកទិញនោះមែនអ្នកទិញជួយរកអ្នកទិញដើម្បីអ្នកទិញទិញផ្ទះតែយើងអាចដោះបំណុលបានក្នុងការដោះបំណុលមាន2ចិត្តសាស្ត្រហើយនឹងយុទ្ធសាស្ត្រចិត្តសាស្ត្រគឺត្រូវប្រើចិត្តសាស្ត្រ 95% យុទ្ធសាស្ត្រតែ 5% ទេដូច្នេះចិត្តសាស្ត្រនិងយុទ្ធសាស្ត្រនឹងមាននៅក្នុងវីដេអូដោះបំណុលបងប្អូនណាទិញវីដេអូដោះបំណុលថ្ងៃនេះវីដេអូដោះបំណុល $59បាទវីដេអូដោះបំណុល $59បងអាចទិញបានវីដេអូដោះបំណុលវីដេអូដោះបំណុលដោយមិនប្រើលុយបងប្អូនរដ្ឋាភិបាលបានឲ្យធនាគារនេះដែលគេដូរផ្លាកដូរផ្លាកចេញជាច្រើនដោយសារកំឲ្យធនាគារទៅគម្រាមយកឈ្មោះរដ្ឋទៅគម្រាមគេដោះអំណុលដោយមិនប្រើលុយថ្ងៃនេះលក់តែ$59ទេដោះអំណុលដោយមិនប្រើលុយអពុរអាចទិញបានបាទដោះអំណុលមិនប្រើលុយបាទដោះអំណុលមិនប្រើលុយវីដេអូនឹងតែ$59ទេណាដូច្នេះបងប្អូនអាចមើល$2ហើយអាចចង់ដោះអំណុលបងប្អូនអាចទិញវីដេអូទៅបាន នេះជាគន្លឹះមួយក្នុងការរកចំណូលសងគេបើរកចំណូលទៅបានចរចាមួយម្ចាស់គេចរចាមួយមន្ត្រីអន្តរជាតិដើម្បីអន្តរជាតិជួយយើងក្នុងការអនុវត្តបាទដូច្នេះថ្ងៃនេះខ្ញុំចែកលេខពីគុណលឹះក្នុងការរកចំណូលពី$1,000ទៅ $3,000គ្រាន់តែលេង Facebook ពី1ម៉ោងទៅ3ម៉ោងប៉ុន្តែបងប្អូនត្រូវមើលវីដេអូខ្ញុំសិនមើលវីដេអូហើយមកជួបក្រុមការងារខ្ញុំក្រុមការងារខ្ញុំនឹងបង្ហាញពីផែនការទីផ្សារបាទមានផែនការផលចំណេញដើម្បីឲ្យនឹងបង្វឹកបងប្អូនបន្ថែមទៀតដើម្បីបងប្អូនទៅរកចំណូលមួយខែពី1000ទៅ3000ដោយគ្រាន់តែលេង Facebook មួយថ្ងៃពី1ម៉ោងទៅ3ម៉ោងបងប្អូនធ្វើការមួយថ្ងៃ8ម៉ោងហើយរកចំណូលបានមួយខែតែ500ទៅ1000បាទដូច្នេះវាជាកន្លឹះថ្មីដែលទំលាប់ថាលេង Facebook អត់ប្រយោជន៍អត់ប្រយោជន៍អញ្ចឹងដូច្នេះវាសនាហាមទូរស័ព្ទទិញ59នេះលេខទូរស័ព្ទនេះពួកយើងកត់ផងទៅបាទដូច្នេះអ្នកណា transfer ឲ្យអាចវេលុយអាចវេរីស៊ីបចូលទៅក្នុង page សៀវសភៅខាងលើក្រុមការងាររបស់ខ្ញុំនឹងផ្ញើវីដេអូភ្លាមគេវេចូលមកនេះឲ្យបានវេលុយចូលហ្នឹងបាទមកដល់ពេលនេះមានអ្នកវេលុយចូលប្រហែលជា30នាក់រួចទៅហើយ30នាក់បងប្អូនអ្នកណាវេលុយហើយវីដេអូផ្សាយអស់ហើយបាទហើយអ្នកណាបានមើលវីដេអូហើយសូមសរសេរមកក្រោមថាអឺបានទទួលវីដេអូហើយព្រោះអី
បងប្អូនយើងទិញវីដេអូបានមើលភ្លាមអ្នកណាបានមើលវីដេអូអាចតាក់មកថាបានមើលហើយហើយទទួលបានអីខ្លះបាទអូខេវណ្ណាអាចទិញហើយមើលហើយមើលហើយមកជួបនៅកាយឡៃយើងនឹងរៀបផែនការទីផ្សារផែនការលុយចំណេញហើយនឹងបង្វឹកបងប្អូនបន្ថែមទៀតដើម្បីឲ្យបងប្អូនចេញទៅរលុយរកចំណូលដើម្បីមានទុបការចំណាយបង្កើនការចំណាយទុបការចំណាយបង់ធនាគារដោះបំណុលដើម្បីឲ្យយើងអាចធ្វើអ្វីដែលយើងស្រឡាញ់ឡើងវិញពីមុនមកយើងធ្វើខុសបានជាជាពាក់បំណុលគេចាត់ចែងលុយខុសទិញបំណុលគិតថាទ្រព្យណាហើយទៅធ្វើអ្វីខុសធ្វើអ្វីខុសនឹងយ៉ាងម៉េចគឺទៅធ្វើអ្វីដើម្បីមនុស្សដែលយើងស្រឡាញ់អឺមិនទៅធ្វើឲ្យមនុស្សស្រឡាញ់ទៅទិញរបស់បង្អួតអ្នកដែលយើងមិនចូលចិត្តបាទថ្ងៃតទៅបងប្អូនផ្ដោតទៅលើគោលដៅបាទអញ្ចឹងថ្ងៃនេះខ្ញុំមានអ្នកចូលមើលច្រើនមែនទែនប្រហែលជាពុំមានអ្នកចូលអ្នកកំពុងមើលនឹង850នាក់បាទវិចិត្រហាសវិចិត្រថាមើលបាន2ដងមើលអីគេវិចិត្រថាមើលអីគេបាន2ដងបាទតំណែងសុខខ្មែរឡើងដល់មាត់គ្មានណាអាចក៏បានដែរសៀមរាបតាក់តងតាមណាបងសៀមរាបតាក់តងមួយធេរីធេរីមានវីដេអូធេរីមានអ្នកសៀមរាបមួយចង់តាក់តងបាទភិរុនបាទនៅកូរ៉េមានភិរុនមានដាលីបាទវេងរតនាបាទដាក់លេខទូរស័ព្ទមកអ្នកដាក់លេខទូរស័ព្ទហើយអ្នកដែលវេលុយមកភ្លាមភ្លាមអាចផ្ញើយើងក្រុមការងារផ្ញើវីដេអូឲ្យមើលភ្លាមបាទយើងប្រើទូរស័ព្ទរលុយបានមិនបាច់មានអីទេប៉ុន្តែមើលវីដេអូសិនហើយមកជួបក្រុមការងារបើចង់បានចំណូលពី1000ទៅ3000ក្នុងមួយខែគ្រាន់តែលេង Facebook មួយម៉ោងទៅ3ម៉ោងក្នុងមួយថ្ងៃបាទនៅកូរ៉េទិញពីដាលីខ្ញុំមានសិស្សនៅកូរ៉េជាច្រើនបងប្អូនអាចទិញពីពួកគាត់នៅថៃផ្ញើលុយទៅជាមួយនឹងចន្ទធូអាចតតូម៉ានចន្ទធូនៅថៃពួកក្រុមការងារមើលទៅចន្ទធូបាទស្អែកបានស្អែកអាចផ្ញើវីដេអូមកបាទកំពុងសោមខ្ញុំមានកំពុងសោមដែរសិស្សចំណិតនៅកំពុងសោមហើយអាចផ្ញើលុយតាមវិញតាមអីមកនៅផ្សារលងគឺនៅប៉ៃប៉ែតដូចមានសុជាមែនទេសុជាបានយកវីដេអូហើយអត់មានទេតែបានវីដេអូហើយញ៉ែសវីអាចតទៅមកក្រុមហ៊ុនស្អែកមកដើម្បីដោះបំណុលសវីអាចតទៅមកក្រុមការងារស្អែកក្រុមការងារនឹងបង្វឹកឲ្យសវីបន្ថែមទៀតហើយគិនគឺជាសិស្សចំណិតរបស់ខ្ញុំគិនណាក់គិនបានទទួល coaching web class ហ្នឹងអូខេតទៅឲ្យគិនមកគិនចង់បានវីដេអូគិនមានវីដេអូនៅ
វីដេអូទៅលក់នៅបាទគីនណាគីនអាចតតមកណាបងណាអ្នកថៃដែរបាទហើយនៅកំពង់ចាមនៅកំពង់ចាមអាចតតទៅជាមួយនឹងវណ្ណៈវណ្ណៈឈុនវណ្ណៈនៅកំពង់ចាមបាទហើយនៅកូរ៉េដាលីតលតលផ្ញើលុយតាម account វិញហើយលោកគ្រូអូខេបាននីឡាវពិសីអឺផ្ញើលុយ account វិញហើយថតផ្ញើនៅក្នុង page សៀវសផលថតហើយផ្ញើនៅ page សៀវសផលបាទវិសាលពួកយើងបានតន់មកទទួលទេអឺខាងក្រុមការងារកំពុងតែកត់កំពុងតែកត់លេខកូដហើយពេលឡាយចប់ពេលឡាយចប់ឬក៏មិនពួកគាត់នឹងផ្ញើឲ្យហើយព្រោះអីគាត់ព្រោះគាត់កំពុងតែរៀបចំចំណិតច្រើនអញ្ចឹងគេលេងហៅចំណិតហើយមនុស្សចំណិតតែ2នាក់ប៉ុណ្ណោះអាហ្នឹងគេហៅថាសិស្សទូទៅហើយពួកខ្ញុំមានខ្ញុំមាន web class ផ្ទាល់ជាមួយគ្នាព្រោះចំណិតពួកគាត់អាចដាក់ថ្ងៃដាក់ម៉ោងទូរស័ព្ទមកខ្ញុំបានបាទនៅថៃតទៅមកចន្ទធូអត់យល់លេងយ៉ាងម៉េចលោកគ្រូអត់យល់លេងយ៉ាងម៉េចលោកគ្រូស្អែកខ្ញុំទៅយកកន្លែងបាននេះលោកគ្រូបានស្អែកអញមកយកនៅកន្លែងក៏បានបាទហើយហើយតើតោងធីរីជាសិស្សរបស់ខ្ញុំសិស្សរបស់ខ្ញុំដែលនៅប្រទេសនៅប្រចាំនៅសៀមរាបបាទនេះធីរីអាយប៉ៃប៉ែតប៉ៃប៉ែតតើតោងនឹងសុជាសម្បុរតែទិញ2ដុល្លារព្រោះកំពុងខ្វះខាតនៅថៃផ្ញើលុយតាមចន្ទធូបាទដោះមំណុលដោយមិនប្រើលុយ59ដុល្លារឃ្លីសុខេងតែខ្មៅអាចមកអอฟហ្វិសក៏បានស្អែកលក់ត្រឹម10ដុល្លារអត់លោកគ្រូអត់លុយផងក្រុមការងារនឹងតាក់ទងពីសៃវិចិត្រសនផែជាទីទៀតបានពួកក្រុមការងារកំពុងតែកត់យកលេខវិញនឹងហើយបានផ្ញើគណនីឲ្យវិញឲ្យឈ្មោះម្ចាស់គណនី ABA យ៉ា ABA គឺលេខនេះ40192929បាទឈ្មោះខ្ញុំអាចវាយកឈ្មោះខ្ញុំមក ABA bank accountបាទ AVB account 401929នេះលេខនឹងទៅបាទបងប្អូននៅក្រេចង់បានវីដេអូតាក់តងមកខាងទៅខ្ញុំចង់ទិញវីដេអូចុះផ្ញើលេខផ្ញើលុយមកបាទអូខេសម្រាប់ថ្ងៃនេះប៉ុណ្ណឹងហើយអ្នកចង់មើលម្ដងទៀតអាចទៅ view វីដេអូខ្ញុំម្ដងទៀតដើម្បីមើលតើការនិយាយពីដើមដល់ចប់នឹងមកយ៉ាងម៉េចជាយុទ្ធសាស្ត្រមួយដើម្បីជួយឲ្យបងប្អូនមានគំនិតមួយថ្មីដើម្បីរកចំណូលបានពីមួយខែពី1000ទៅដល់3000ដុល្លារក្រាន់តែលេង Facebook
មួយថ្ងៃ1ម៉ោងទៅ3ម៉ោងបាទនេះជាកលឹះមួយថ្មីហើយបងប្អូនអាចមកជួបបានពេលមើលវីដេអូហើយគឺយើងមានកលឹះនាំបងប្អូនឲ្យទៅរោចំណូលដើម្បីដោះស្រាយបញ្ហាមួយរយៈសិនបាទអូខេអរគុណច្រើនអ្នកដែលនៅតែចង់ទិញវីដេអូដាក់មកបានអរអីទេអ្នកផ្ញើលុយមកហើយទីទៀតក្រុមការងារនឹងផ្ញើមកបាទផ្ញើតាម EBA មក EBA account ហ្នឹងខ្សែជីវិតជិនពីជីកលឹះមួយអាចកំបាំងថ្មីសំបីតែបងប្រុសម្នាក់ដែលគាត់ជាទាហានគាត់មើលវីដេអូហើយគាត់ទទួលបានលទ្ធផលស្អែកគាត់ចង់មកជួបហើយគាត់ថាគាត់ចំណេញលុយ600ហើយកងស៊ីដាមានសូណានៅខាងលើចេញមើលខាងលើខ្ញុំសរសេរទៅសរសេរនៅផ្ញើលេខកូដតាមនៅក្នុង message នៅក្នុង page សុផលទីតាំងនៅចិត្តរងចាក់ស្រាប៊ីកម្ពុជាហូវិពន្ធាហូវិសាការពន្ធាមកប្រហែល300ម៉ែត្រទីតាំងនៅចិត្តរងចាក់ស្រាប៊ីកម្ពុជា
ក្នុងមួយខែមួយខែ100បង12ខែកន្លះសៀមរាបតាក់តងតាមធារីធារីធារីហ្នឹងបែបក្នុង Facebook គាត់ឈ្មោះធារីធារីតាក់តងគាត់Hello. Hello. Bạn tên bên nào mà? Bạn. Bà từ Mạnh Miên. Ờ từ Mạnh ទើបមិនមាន2ដុល្លារតើផ្ញើលុយមកផ្ញើលុយវិញមកឬក៏តាមអីមកបាទផ្ញើមកបាទផ្ញើមកហើយថតរីស៊ីបដាក់នៅក្នុង message បានបានបានគេផ្ញើវីដេអូឲ្យណាពូអរគុណអរគុណបាទភ្លេងហ្នឹងគឺភ្លេងស្រូបទាញលុយបងhello ជាសួរឈ្មោះអីលេខម៉ានលេខម៉ានមិនដែរមិនដែរបងអូខេគឺហៅ6មិនដែរតាមមកដែរមកអត់ដឹងខ្ញុំស្អែកទេបងអកតេខ្ញុំជួបផ្ទាល់មិនមកជួបផ្ទាល់មិនអាយមកជួបមកអាយមកជួបនៅប្រូខ្ញុំមកស្អែកមកចេញមកចេញមកខ្ញុំអត់អត់ទៅលេសអីបាទបាទនៅឯហ៎បាទបាទអូខេជម្រាបបងជម្រាបបាទយប់ស្មើហ្នឹងអ្នកដែលមាន account វិញឬក៏ Acida ឬក៏ ABA អាចចាប់បានបងលុយហើយ
ក្រុមការងារកំពុងរៀបចំផ្ញើវីដេអូឲ្យណាអីទេនៃកំពង់ចាមដូចជានៃកំពង់ចាមនៃ802នៃកំពង់ចាមមណៈមណៈឆ្លើយផងនៃកំពង់ចាមមណៈបងប្អូនមើលចង់ស្ដាប់ភ្លេងហ្នឹងបាត់ចូលបាននេះអាបាត់ភ្លេងនេះជាបាត់ភ្លេងដែលខ្ញុំបញ្ចូលមកចូលបងប្អូនចូល YouTube ទៅវាយដាក់ Money Angel Song នៅ YouTube ទៅនឹងបានស្ដាប់ភ្លេងហ្នឹងសារ៉ាន់ក្រុមការងារកំពុងរៀបចំហើយសារ៉ាន់យប់នេះនឹងផ្ញើឲ្យគ្រប់គ្នាអ្នកដែលចង់បានវីដេអូអាចផ្ញើលុយមកដល់ថ្ងៃហ្នឹងភ្លាមបានវីដេអូមើលទាំងយប់ហ្នឹងអស់មកអ្នកអត់ទៅផ្ញើឲ្យទៅកាត់សិនញ៉ាំបណ្ដាអូខេណែយើងផ្ញើបណ្ដាឲ្យតាមពោះវីដេអូណាវិចិត្រវិចិត្រចង់ធ្វើសិស្សចំណិតដាក់លេខទូរស័ព្ទសេអសស៊ីទៅដាក់លេខទូរស័ព្ទមកក្រុមការងារខ្ញុំតាក់ទងញ៉ាសច្ចាន់ញ៉ាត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 ុំមួយចន្ទធូរជាប់ទៅយសច្ចាន
ដៅអាជីពជោគជ័យគោលដៅជំនួញជោគជ័យគោលដៅគុំអូខេសួស្តីអ្នកអរគុណហើយនេះខ្ញុំមានស្តីជំនាញណាដែរខ្ញុំគិតថាអ្នកនរគីកំពុងតែស្វែងរកអ្វីមួយប៉ុន្តែអ្វីមួយដែលអ្នកកំពុងស្វែងរកហាក់ដូចជាអ្នករកឃើញតែអ្នកឆ្លងទេហើយដៃបាត់ក្រោយពេល8ឆ្នាំ5ឆ្នាំ10ឆ្នាំ20ឆ្នាំកំពុងស្វែងរកអ្វីដែលអ្នកមិនដឹងថាអ្នកកំពុងរកអ្វីហើយតែនេះខ្ញុំប្រាប់ពីអាចបានមួយព្រោះបើអ្នកមិនដឹងថាអ្នកកំពុងរកអ្វីអ្នករកដល់តែប្រើអស់មួយជីវិតរបស់អ្នកទៅស្វែងរកក៏អ្នករកឃើញអាចបានរបស់ខ្ញុំគឺគោលដៅបើអ្នកមានគោលដៅគឺអ្នកដឹងថាអ្នកកំពុងទៅណាហើយគោលដៅនេះមានច្រើនឯដូចជាគោលដៅហិរញ្ញវត្ថុគោលដៅសង្គមគ្រួសារគោលដៅអាជីពជោគជ័យគោលដៅជំនួញជោគជ័យគោលដៅសុខភាពខ្លួនឯងគោលដៅជាមួយនឹងសង្គមគោលដៅជាមួយនឹងប្រជាជាតិប៉ុន្តែគោលដៅដែលសំខាន់នោះគឺគោលដៅជំនួញខ្លួនឯងសិនចង់ជួយគេប្រជាជនខ្លួនឯងសិនចង់ជួយបំបត្តិភាពប្រៃក្រត្រូវកុំឲ្យធ្វើខ្លួនឯងជាសមាជិករបស់អ្នកប្រៃក្រឲ្យសោះអញ្ចឹងគោលដៅទីមួយគឺយើងចង់បានជោគជ័យយើងម្នាក់ម្នាក់ចង់បានជោគជ័យចង់ធ្វើជាមនុស្សជោគជ័យចង់ធ្វើជាឪពុកជោគជ័យជាប្តីជោគជ័យជាប្រពន្ធជោគជ័យជោគជ័យនៅក្នុងជីវិតប៉ុន្តែយើងត្រូវស្វែងយល់ពីយន្តនៃជោគជ័យបាទអ្នកនាងគ្រូរបស់ខ្ញុំនេះពីអ្នកជោគជ័យមកអរគុណច្រើនសម្រាប់ការតាមដានកម្មវិធីខ្ញុំកន្លងមកឲ្យយើងដៃជោគជ័យហើយដល់ថ្ងៃនេះខ្ញុំសូមបាយនេះទំនឹងសូមព្រះអង្គប្រទានពរដល់អ្នកនាង